អើយម៉ាក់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 ខ្ញុំឃើញ buffet គេទៅ2រៀលកន្លះនេះ buffet ស្អីគេ? Buffet កូរ៉េទៅអត់? អាចេះតែជឿទៅ buffet កូរ៉េ2រៀលកន្លះហ្នឹងចេះឲ្យហ៊ានណា។ អេជឿមិន review គេល្អល្អណាស់គេថាឆ្ងាញ់ណាស់ឆ្ងាញ់ណាស់។ ប្រឹងតែមែនតើមកហូបពេញផ្ទះអត់នៅញ៉ាំទេតែញ៉ាំនៅក្រៅមកហូបកូរ៉េណាណោះ។ 2រៀលកន្លះយ៉ាស្ដាយក្រោយ។ អរេមកហូបក្មេងៗចេះញ៉ាំទេ។ ទៅឲ្យចង់ ទៅ។ អូយហ្នឹង buffet 2រៀលកន្លះហ្នឹងមែនបង? ចាហ្នឹងហើយបង។ អឺតោះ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  ហើយមិន21ចឹង? មិនគាត់21ចឹងខែ buffet ម្នាក់ម៉ឺនហី? ចាបង buffet 10000ប៉ុន្តែថ្លៃទឹក5ដុល្លារ។ ទឹក5ដុល្លារក៏បូកអត់មានចេញ21កើតដែរ។ ចាពួកខ្ញុំបូកទាំងតុហើយកៅអីដែលបងអង្គុយហ្នឹងទៀតអញ្ចឹង7រៀលកន្លះទៀត។ អូបើបុកទឹកឲ្យកៅអីទេខ្ញុំទុកចិត្តឈរញ៉ាំ។ បើបងឈរញ៉ាំយកទៅតុសុតខ្ញុំគិត10ដុល្លារ។ ឥឡូវខ្ញុំប្រមូលទៅញ៉ាំនៅក្រៅខ្ញុំអត់យកតុកទៀត។ បើបងអត់យកតុនៅក្នុងបរិវេណពួកខ្ញុំខ្ញុំគិត15។ ទេអាមិនទេកន្លែងគេនេះអេបុកចុះបុកឡើងតែ5 10ហ្នឹងមិនក៏អស់21។ ពេលបងហៅខ្ញុំម្ដងខ្ញុំរាប់2រៀល។ ហើយចុះគាត់ហៅម្ដង? គាត់ហៅ3ដងអញ្ចឹងមិនចេញ21។ អូអញ្ចឹងខ្ញុំ service ខ្លួនឯងហ្មងបានអត់ចាស់? បើ service ខ្លួនឯងបងយកបានតែម្ហូបពេលទឹកគឺបងយកអត់បានទេព្រោះទឹកនៅជាក្រានអញ្ចឹងបងត្រូវពឹងខ្ញុំដដែល។ ឥឡូវគិតសរុបមើលថាអស់ប៉ុន្មាន? គាត់អស់21តែបងអស់25។ អេមិនបានខ្ញុំថ្លៃជាងអញ្ចឹង? ព្រោះគាត់អត់តមាត់ហើយបងតមាត់ច្រើន។ អូតោះញ៉ៃញ៉ៃបាច់ញ៉ាំទេតោះ ណាមកវិញបាត់ហា។ ឆុងមីងចប់។ ហេហូចុះ buffet កូរ៉េហ្នឹងមិនតើបានញ៉ាំទេចា? គេបោក។ បើកមិន? គេដាក់2រៀលកន្លះប៉ុន្តែទៅដល់កៅអីតុកអីគិតលុយទាំងអស់សំបីតែយើងតមកក៏គេគិតលុយដែរ។ ហុយឥឡូវមិនចង់រកអីញ៉ាំមិនអូយឯងបានធ្វើទេណា។ មីកូរ៉េក៏បានដែរមិនបាច់មកហូបកូរ៉េទេឲ្យតែកូរ៉េ។ អឺមីកូរ៉េណូអញ្ចឹងចាំតិចយ៉ាប់ហ្មងទៅទៅអង្គុយ4នាទីកន្លះក្រោយមក។ អូយឈ្ងុយមែនម៉ាក់កូរ៉េណូហ្នឹងកូរ៉េណូគាត់ដល់ខ្ញុំឃើញគេមានស៊ុបស៊ុបតា។ ឥឡូវគេចេញមីថ្មីមីកូកូរ៉េណូ bulgogi។ Bulgogi ហ្នឹងអីគេម៉ាក់? Bulgogi ហ្នឹងគឺម្ហូបប្រពៃណីរបស់កូរ៉េ។ អូចានេះរសជាតិអីគេ? នេះគឺរសជាតិ carbonara cream cheese មីកូកូរ៉េណូ bulgogi នេះឆ្ងាញ់មែនតើខ្ញុំគ្រាន់តែដាក់មួយម៉ាត់ហើយចង់ធ្វើមកកញ្ចប់ទៀតហ្មងឆ្ងាញ់ហើយស្រួលធ្វើទៀតដំបូងយើងដាំទឹក500មីលីលីត្រទៅហើយទុកឲ្យពុះពេលទឹកពុះហើយដាក់មីចូលហើយចម្អិនរយៈពេល4នាទីកន្លះបន្ទាប់មកស្រង់មីចេញដាក់ចានបន្ទាប់មកយើងហែកគ្រឿងមីដាក់ចូលទៅហើយទឹកមីដែលយើងដាំមិញហ្នឹងគឺយើងយកមកដាក់អំពិលស្លាបព្រាមកច្បល់ឲ្យសព្វទៅបន្ទាប់មកយើងដេកឲ្យស្អាតចឹងមកណាដាក់បង្គាដាក់ពងមាន់ដាក់អីចឹងទៅដាក់ការ៉ុតដាក់តសក់អីចឹងហើយយើងដាស់វាផងតាណែដល់ម៉ោងថតវីដេអូបន្ទាប់មករោយខ្ទឹមទៅរួចជាការស្រេច។ ហើយសម្រាប់សរសៃមីធំជាងមុនទ្វេដងទន់ស្វិតឆ្ងាញ់សម្រាប់រសជាតិវិញដូចហាងធំធំចឹងហើយយើងអាចធ្វើនៅផ្ទះបានចំណាយពេលត្រឹមតែ4នាទីកន្លះហេមីកូកូរ៉េណូ bulgogi មានដល់ទៅ3រសជាតិរសជាតិសាច់គោហិលរសជាតិ cheese ហិលនិងរសជាតិ carbonara cream cheese ដែលពួកខ្ញុំកំពុងតែញ៉ាំហ្នឹងរសជាតិគេធ្វើមកបែបកូនកាត់អាស៊ីហើយនិងអឺរ៉ុបផ្សំឡើងពីគ្រឿងផ្សំប្រពៃណីកូរ៉េ bulgogi ជាមួយនឹង cheese carbonara របស់អ៊ីតាលី។ មីកូកូរ៉េណូ bulgogi ហិលល្មមឆ្ងាញ់។